ខ្ញុំបាទផនដតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី2ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងនៅថ្ងៃនេះដោយ 0.83 ពិន្ទុឬ 0.20% ដល់ 413.97 ទំហំជួញដូរសរុបមានការកើនឡើងបន្តិចប៉ុន្តែនៅមានកម្រិតស្រាលដោយមានពាក្យហ៊ុនចំនួន 86,405 បានផ្លាស់ដូរដៃក្នុងតម្លៃសរុប484លានរៀលឬប្រហែល 17,700 ដុល្លារអាមេរិកនៅលើផ្សាយគោលភាគហ៊ុនទាំងអស់លើកលែងតែ2ប៉ុណ្ណោះមានពោបៃតងដែលឃើញតម្លៃរបស់ពួកគេកើនឡើងគឺកំពុងផាយសុយ័តភ្នំពេញនិងក្រុមហ៊ុន Grand Twin International គឺជាអ្នកនាំមុខគេនៅក្នុងទីផ្សារនៅថ្ងៃនេះកំពុងផាយសុយ័តភ្នំពេញឡើងតម្លៃ 4.65% ឬ600រៀលទៅ 13,500 រៀលក្នុងមួយអុនខណៈក្រុមហ៊ុន Grand Twin International កើនឡើង 4.53% ឬ130រៀលទៅ 3,000 រៀលក្នុងមួយអុនចំណែកភាគហ៊ុនផ្សេងទៀតដែលឡើងតម្លៃមានដូចជារដ្ឋកោទឹកស្វ័យក្រុងភ្នំពេញក្រុមហ៊ុនតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញក្រុមហ៊ុន Mainly Jequick Education ក្រុមហ៊ុន Saikat និងកំពុងផែស្វ័យក្រុងប្រសិទ្ធិនោះចំណែកផ្នែកធ្លាក់ចុះវិញក្រុមហ៊ុន Pastech Cambodia PLC បានធ្លាក់ចុះ 0.90% មកនៅ 2,200 រៀលក្នុងមួយហ៊ុននិងធនាគារ Acelida ធ្លាក់ចុះ 0.79% មកនៅ 7,520 រៀលក្នុងមួយហ៊ុននៅលើផ្សារកំណើនក្រុមហ៊ុនទាំងពីរឃើញតម្លៃភាគហ៊ុនរបស់ខ្លួនកើនឡើងគឺក្រុមហ៊ុន Gaslight កើនឡើង 1.69% ឬ60រៀលទៅ 3,682 ក្នុងមួយហ៊ុនខណៈក្រុមហ៊ុន DBD Engineering កើនឡើង 0.48% ឬ10រៀលដល់ 2,080 រៀលក្នុងមួយហ៊ុនអ្នកនាំមុខគេខាងទំហំជួញដូរនៅថ្ងៃនេះគឺរដ្ឋកោទឹកស្វ័យក្រុងភ្នំពេញដែលមានពាក្យហ៊ុនចំនួន 33,422 បានផ្លាស់ដូរដៃក្នុងតម្លៃសរុប 247.8 លានរៀលឬប្រហែល 62,290 ដុល្លារអាមេរិកដែលស្មើនឹងប្រមាណ 22.6% នៃពាក្យហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី2ខែកក្កដាធនាគារ Acelida នៅតែឈរនៅលំដាប់លេខរៀងទី2ជាក្រុមហ៊ុនដែលត្រូវបានជួញដូរច្រើនជាងគេនៅថ្ងៃនេះដែលមានប្រមាណ 21.5% នៃការជួញដូរប្រចាំថ្ងៃជួញនឹងពាក្យហ៊ុនចំនួន 31,817 ត្រូវបានជួញដូរក្នុងតម្លៃ 240.9 លានរៀលឬប្រហែល 58,600 ដុល្លារអាមេរិកនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតក្រុមហ៊ុនខ្សែកាតអុបតិកកម្ពុជាតៃកូតិកបានប្រកាសអំពីការទូទាត់គូប៉ុងនៃបណ្ដាញសាជីវកម្មរបស់ខ្លួនត្រូវបានផ្ទេរទៅគណនីរបស់អ្នកវិនិយោគទាំងអស់នេះយោងតាមសេចក្តីជូនដំណឹងដែលបានចេញផ្សាយនៅលើគេហទំព័ររបស់ផ្សារមូលបត្រកម្ពុជាការទូទាត់ការប្រាក់សរុបចំនួនជាង 780,000 ដុល្លារអាមេរិកសម្រាប់មូលបត្របំណុលរបស់ខ្លួនចំនួន 8,280 ត្រូវបានបង់នៅថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះដែលមានធនាគារ Wing PLC ជាភ្នាក់ងារទូទាត់គូក៏សម្គាល់ថាក្រុមហ៊ុនតៃកតិកបានចុះបញ្ជីមូលបត្របំណុលសាជីវកម្មនៅលើផ្សារហ៊ុនកម្ពុជា2ដងរួចមកហើយដោយជាដំបូងបានចុះបញ្ជីមូលបត្របំណុលប្រមាណ20លានដុល្លារក្នុងឆ្នាំ2021និងមានរយៈពេលកំណត់5ឆ្នាំបន្ទាប់មកគឺនៅឆ្នាំ2024នេះបានចេញផ្សាយនូវមូលបត្របំណុល20លានដុល្លារទៀតក្នុងការកំណត់រយៈពេល5ឆ្នាំចំណែកក្រុមហ៊ុនសាយកាតក៏បានប្រកាសពីការទូទាត់ភាគលាភរបស់ខ្លួនផងដែរដល់វិនិយោគិននេះគឺបន្ទាប់ពីកិច្ចប្រជុំមកចាប់ពីហ៊ុនទូទៅប្រចាំឆ្នាំកាលពីសប្តាហ៍មុនការទូទាត់ភាគលាភដែលមានការធានាប្រចាំឆ្នាំចំនួន 7% ឬ 158.90 រៀលក្នុងមួយហ៊ុនគឺត្រូវបង់ជា4ចំណែកស្មើស្មើគ្នាប្រចាំត្រីមាសដល់ភាគទុនធនៈ A
ការទូទាត់ពីលីបនឹងធ្វើឡើងនៅចន្លោះថ្ងៃទី22ដល់29ខែកក្កដាឆ្នាំ2024ចំណែកអត្រាដុល្លាររៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ថ្លៃមកនៅ4112រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានឡើងដល់106តម្លៃប្រេងឆៅ Brent បានជួញដូរនៅ 86.83 ដុល្លារអាមេរិកក្នុង1បារ៉ែលកើនឡើងសូម្បី 27% ពីតម្លៃបិទ 86.60 ដុល្លារអាមេរិកក្នុង1បារ៉ែលក្នុងវគ្គជួញដូរមុនតម្រូវការប្រេងឥន្ធនៈត្រូវបានរំពឹងថានឹងកើនឡើងខណៈវិស្សមការដែលក្តៅបានចាប់ផ្ដើមទន្ទឹមនឹងនេះចំនួនអ៊ីស្រាអែលប៉ាឡេស្ទីនដល់យូរអង្វែងកំពុងបន្តបង្កើនហានិភ័យភូមិសាស្ត្រនយោបាយនៅតំបន់មជ្ឈមបូព៌ាតម្លៃបានធ្លាក់ចុះកាលពីថ្ងៃអង្គារខណៈដែលប្រាក់ដុល្លារអាមេរិកបានរក្សាយ៉ាងរឹងមាំខណៈពេលដែលអ្នកវិនិយោគកំពុងរង់ចាំយោបល់ពីប្រធានធនាគារកណ្ដាលអាមេរិកនិងទៅនៃការងារសំខាន់ៗសម្រាប់100បន្ថែមទៀតអំពីទស្សនវិស័យអត្រាការប្រាក់មានជួញដូរភ្លាម spot gold បានថ្លៃចុះ 0.2% នៅ 2327.06 ដុល្លារអាមេរិកក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកមានស្ថិរភាពនៅ 2339.10 ដុល្លារអាមេរិកការបោះឆ្នោតគឺកំពុងស្ថិតនៅក្នុងលើការពិចារណារបស់វិនិយោគិនភាគច្រើននៅពេលនិយាយអំពីទ្រព្យសម្បត្តិរបស់គេនៅសហរដ្ឋអាមេរិកដោយទិន្នផលរដ្ឋាភិបាលនៅតែមានការកើនឡើងនិងប្រាក់ដុល្លារកាន់តែរឹងមាំជាមួយនឹងជ័យជំនះរបស់អតីតប្រធានាធិបតីអាមេរិក Donald Trump ក្នុងការបោះឆ្នោតខែវិច្ឆិកាត្រូវបានគេមើលឃើញថាទំនោរជាការឡើងវិនិយោគិនកំពុងពិចារណាថាតើផលប៉ះពាល់ទីផ្សារអាចជាអ្វីអ្នកជំនាញបាននិយាយថានេះនឹងជំរុញឲ្យមានការប្រើប្រាស់គោលនយោបាយសារពើពន្ធកាន់តែច្រើននិងការដំឡើងពន្ធពាណិជ្ជកម្មគឺជាអតិផរណាហើយអាចតសម្ពាធការឡើងលើទិន្នផលសញ្ញាបត្រក្នុងរយៈពេលវែងរបស់សហរដ្ឋអាមេរិកនៅក្នុងទីផ្សារអឺរ៉ុបការផ្ដោតអារម្មណ៍នៅថ្ងៃអង្គារសម្រាប់វិនិយោគិនជាច្រើនក៏នឹងស្ថិតនៅលើប្រតិបត្តិការផងដែរខណៈដែលពួកគេរង់ចាំមើលថាតើគូប្រជែងនៃបកស្ដាមនយោបាយជ្រុលរបស់ប្រទេសនេះអាចកសាងការរួមរងគ្នាដើម្បីរៀបរៀងផ្លូវឈ្មោះទៅរកជ័យជំនះរបស់បកស្ដាមនយោបាយបានដែរឬទេប្រាក់រោដែលបានផ្លាក់ចុះបន្ទាប់ពីការប្រកាសបោះឆ្នោតសភាមុនអាណត្តិដ៏គួរឲ្យភ្ញាក់ផ្អើលរបស់ប្រធានាធិបតីលោក Emmanuel Macron បានឈានដល់កម្រិតមួយដ៏ខ្លីជៀបនឹងប្រាក់ដុល្លារក្នុងរយៈពេលជាង2សប្តាហ៍នៅតាមសប្តាហ៍នេះអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ BTB Cambodia